ដល់បាត់ជើងចាក់ដល់បាត់ជើង ទៅលើការព្យាបាលពូគឺ muscle relaxation។ ជាប់រឹងអស់ រឹងអស់គឺគេដែរពូ ឈឺចង្កេះ ឈឺចង្កេះយូរនៅពូ ឈឺយូរដែរឈឺលើកមុនទាញទៅបាត់ដងតែឥឡូវនេះចាប់ដើមឈឺ5ថ្ងៃទៀត ឈឺអួលណែនចង្កេះ ណាឈឺណែនចង្កេះ មានចាក់មកជើងទេពូ ចាក់ ចាក់ត្រឹមណា ចាក់ដល់ត្រឹមកលៈជង្គង់ ពូសុំធ្វើតេស្តពូមួយសុំងើបឈរតិចពូអោនអោនសោបដៃចាំជើង អើស្រុក ឈឺអត់ពូប៉ុណ្ណឹងឈឺអត់ ហ្នឹង ឈឺ រឹង ឈឺសាអែនទៅក្រោយវិញឈឺអត់ ពីតិចតិច OK លោកពូមានអាការៈឈឺចង្កេះចាក់ដល់ជើង អាការៈនេះបណ្ដាលមកពីជាប់សាច់ដុំចង្កេះវិធីសាស្ត្រព្យាបាលមានដូចជាការព្យាបាលដោយចលនានិងការប្រើប្រាស់ម៉ាស៊ីន ឆ្អិតតែ ស្អិតឈឺខ្លាំងអត់ពូ ឡើងដែរឡើងដៃនេះដល់បាត់ជើងចាក់ដល់បាត់ជើង អានេះសម្រាប់រំដោះភាពស្អិតនៃសន្លាក់ឆ្អឹងកងមកកង់មកកង់នៅចង្កេះកេះពូណែនសងខាងហ្មង ជាប់រឹងអស់ រឹងអស់អានេះសារសន្លាក់តាមប៉ះសិជួនគាត់ស្អិតណាអញ្ចឹងយើងត្រូវកន្លាយបាទស្អិតកម្មកម្មយើងត្រូវធ្វើមកកម្មមកកម្មតាមហ្នឹងពូស្អិតនៅចង្កេះនេះអម៉ាស៊ីននេះគឺប្រភេទម៉ាស៊ីន EMS ដាក់ដើម្បីបន្ធូរការឈឺចាប់ទៅលើសាច់ដុំដោយសារសាច់ដុំនោះមានការកន្ត្រាក់រាងតឹងណាដើម្បីយើងដាក់ទៅបន្ធូរទៅលើសាច់ដុំហ្នឹងបន្ថយការឈឺចាប់ទៅលើសាច់ដុំវិញអពូខ្ញុំសូមដាក់ម៉ាស៊ីន BTL ណា បាទ Super Inductive បាទ ដាក់ដើម្បីបន្ធូរសាច់ដុំការឈឺទៅលើចង្កេះពូ បាទគ្រូ Super Inductive មាន function ជាច្រើនយើងជ្រើសរើស function មួយយកមកដាក់ទៅលើការព្យាបាលពូគឺ muscle relaxation ដើម្បីបន្ធូរទៅលើសាច់ដុំពូដែលគាត់រឹងគាត់អង្គុយបាក់អង្គុយបាក់អីក្រោយពីការព្យាបាលសូមធ្វើតេស្តពូម្ដងទៀតតោះពូអោនដូចតាមមុនណាគេមកអោនមើលយើងឈឺទៀតអត់ពូ ឈឺតែបានទៀបជាងមុនអត់បានទៀបជាងមុនណា អោនមកក្រោយអត់ឈឺអត់អោនមកក្រោយមើលអែនមកក្រោយ ទៅឈឺវាបានអោនទៅបានអែនទន់ជាងមុន។